បាទសូមជម្រាបសួរប្រិមត្តទូរទស្សនិកជនជាទីគោរពបាទពិភពលោកសប្តាហ៍នេះវិលជួបគ្នាសាជាថ្មីទៀតហើយខ្ញុំបាទប៉ែនបូណាលោកសង់ហ្វ្រង់សតាន់ដែលជាវាគ្មិនជំនាញរបស់យើងបាននៅជាមួយខ្ញុំស្រេចបាទនៅសប្តាហ៍នេះយើងនឹងឆ្លៀតយកឱកាសដើម្បីពិនិត្យមើលជំនួបកម្ពុជាលើកទី2រវាងប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំជាមួយនឹងមេដឹកនាំកូរ៉េខាងជើងគឹមជុងអ៊ុននៅទីក្រុងហាណូយប្រទេសវៀតណាមហើយឆ្លងពីបញ្ហានេះយើងនឹងវិភាគស៊ីជម្រៅអំពីទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងប្រទេសវៀតណាមបាទប្រិមត្តទូតនីជនដូចរៀងរាល់ដងជាបឋមខ្ញុំសូមជូនសង្ខេបព្រឹត្តិការណ៍សំខាន់ៗដែលកើតឡើងនៅទីក្រុងហាណូយប្រទេសវៀតណាមដែលទើបតែបញ្ចប់ទៅថ្ងៃម្សិលមិញនេះបាទគឺជំនួបកំពូលរវាងលោកដូណាល់ត្រាំនិងគឹមជុងអ៊ុនជាលើកទី2បាទបាទនៅទីបំផុតទៅជំនួបកម្ពុជាលើកទី2រវាងប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំនិងមេដឹកនាំកូរ៉េខាងជើងគឹមជុងអ៊ុនបានបិទបញ្ចប់ហើយកាលពីថ្ងៃ28កុម្ភៈដោយគ្មានកិច្ចព្រមព្រៀងណាមួយត្រូវបានចុះហត្ថលេខានោះឡើយជំនួបដែលបានធ្វើរយៈពេល2ថ្ងៃនៅទីក្រុងហាណូយបានធ្វើឡើងក្រោមការរឹតបន្តឹងសន្តិសុខយ៉ាងតឹងរឹងបំផុតបាទហើយជំនួបលើកទី1រវាងលោកដូណាល់ត្រាំនិងលោកគឹមជុងអ៊ុនបានចាប់ផ្តើមជាផ្លូវការនៅល្ងាចថ្ងៃទី27កុម្ភៈនៅឯសណ្ឋាគារ Sofitel Legend Metropole ក្នុងទីក្រុងហាណូយដែលមានរយៈពេល2ម៉ោងលោកត្រាំបានថ្លែងសរសើរលោកគឹមជុងអ៊ុនថាជាមេដឹកនាំដ៏អស្ចារ្យម្នាក់និងស្វែងរកអនាគតដ៏ភ្លឺស្វាងសម្រាប់ប្រទេសរបស់ខ្លួនបាទបន្ទាប់មកប្រមុខដឹកនាំនៃប្រទេសទាំងពីរនឹងហើយរួមជាមួយនឹងមន្ត្រីអមដំណើរក៏បានចូលរួមពិធីទទួលទានអាហារពេលល្ងាចដែលរៀបចំជាផ្លូវការដោយប្រទេសវៀតណាមដែលជាម្ចាស់ផ្ទះបាទជំនួបថ្ងៃទី2បានបន្តធ្វើឡើងនៅពេលព្រឹកថ្ងៃ28ខែកុម្ភៈនៅកន្លែងដដែលលោកគឹមជុងអ៊ុនបានឆ្លើយតបទៅនឹងអ្នកសារព័ត៌មានថាប្រសិនណាបើលោកគ្មានបំណងលុបបំបាត់អាវុធនុយក្លេអ៊ែរនៅឧបទ្វីបកូរ៉េទេច្បាស់ណាស់ថាលោកមិនចាំបាច់មកចូលរួមជំនួបកម្ពុជាជាមួយលោកត្រាំនៅទីនេះទេបាទលោកត្រាំបានចាត់ទុកការលើកឡើងរបស់គឹមជុងអ៊ុនថាជាចម្លើយដ៏អស្ចារ្យនិងថាជាការកម្របបំផុតដែលមេដឹកនាំកូរ៉េខាងជើងអាចឆ្លើយតបជាមួយអ្នកសារព័ត៌មានដោយផ្ទាល់បែបនេះបាទក៏ប៉ុន្តែជំនួបនេះបានបញ្ចប់ដោយតក់ក្រហល់នៅរសៀលថ្ងៃដដែលរីឯគម្រោងទទួលទានអាហារពេលល្ងាចក៏បានលុបចោលដោយមិនបានបញ្ជាក់មូលហេតុថែមទៀតបាទប្រធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំក៏បានធ្វើសន្និសីទសារព័ត៌មានតែម្នាក់ឯងនៅវេលាម៉ោង2រសៀលថ្ងៃទី28កុម្ភៈនៅសណ្ឋាគារ Marriott ក្នុងទីក្រុងហាណូយដោយគ្មានវត្តមានលោកគឹមជុងអ៊ុនលោកដូណាល់ត្រាំបានលើកឡើងថាលោកពិតជាបានពិភាក្សាប្រកបដោយលក្ខណៈស្ថាបនាជាមួយលោកគឹមជុងអ៊ុនក៏ប៉ុន្តែមូលហេតុធំបំផុតដែលភាគីទាំងពីរមិនទាន់អាចឈានដល់កិច្ចព្រមព្រៀងនិងសេចក្តីថ្លែងការណ៍រួមគឺដោយសារតែលោកមិនចង់ធ្វើទាំងប្រញាប់ប្រញាល់ដែលនាំឲ្យខុសទៅថ្ងៃក្រោយនោះទេ Thank you very much ដោយឡែករដ្ឋមន្ត្រីការបរទេសអាមេរិកលោកមីពំពីអូក៏បានបញ្ជាក់ដែរថាលោកគឹមជុងអ៊ុនហាក់ដូចជាមិនទាន់បានត្រៀមខ្លួនទទួលយកសំណើរបស់សហរដ្ឋអាមេរិកនៅឡើយទេទោះជាយ៉ាងណាលោកដូណាល់ត្រាំនៅតែអះអាងថា
លោកគឹមជុងអ៊ុននឹងមិនធ្វើតេស្តសាកល្បងអាវុធនុយក្លេអ៊ែរឬក៏បាញ់គ្រាប់មីស៊ីលឡើងវិញទេបើទោះបីជាគ្មានកិច្ចព្រមព្រៀងណាមួយក៏ដោយក្តីនោះបាទគូរំលឹកថាកាលពីខែមិថុនាឆ្នាំ2018កន្លងទៅនោះប្រមុខដឹកនាំនៃប្រទេសទាំងពីរក៏បានជួបគ្នាម្ដងហើយនៅឯប្រទេសសិង្ហបុរីដោយបានចុះហត្ថលេខាឬឯកសារពាក់ព័ន្ធមួយចំនួនស្ដីពីការកាត់រំសាយអាវុធនុយក្លេអ៊ែរបាទក៏ប៉ុន្តែនៅលើសេចក្ដីការជាក់ស្ដែងគឺគ្មានលទ្ធផលជាដុំកំភួននោះទេបាទប្រិមត្តទូតនយោយើងគូកាត់សង្កលទៀតថាវត្តមានរបស់លោកត្រាំនៅលើទឹកដីវៀតណាមនឹងបាននាំប្រយោជន៍ជាច្រើនដល់សហរដ្ឋអាមេរិកហើយនិងវៀតណាមដោយភាគីទាំងពីរនឹងបានចុះហត្ថលេខាឬកិច្ចព្រមព្រៀងទិញលក់យន្តហោះខ្នាតយក្សរបស់ក្រុមហ៊ុន Boeing ដែលមានចំនួនយ៉ាងតិចក៏110គ្រឿងហើយក្នុងទំហំទឹកប្រាក់រហូតដល់ទៅ150,000,000 ដុល្លារសហរដ្ឋអាមេរិកបាទចំណែកក្រុមហ៊ុនអាកាសចរវៀតណាមក៏បានចុះអនុសារណៈយោគយល់គ្នាជាមួយក្រុមហ៊ុនរបស់សហរដ្ឋអាមេរិកដើម្បីទិញសេវាបច្ចេកទេសផ្នែកថែទាំយន្តហោះផងដែរលោកដូណាល់ត្រាំបានកោតសរសើរនឹងវិតម្លៃខ្ពស់ចំពោះអាកាសចរវៀតណាមដែលបានសម្រេចចិត្តទិញយន្តហោះពីក្រុមហ៊ុនសហរដ្ឋអាមេរិកលោកត្រាំថ្លែងនៅចំពោះមុខថ្នាក់ដឹកនាំវៀតណាមថាវៀតណាមជាគំរូល្អបំផុតសម្រាប់កូរ៉េខាងជើងដែលកូរ៉េខាងជើងត្រូវយកទៅសិក្សារៀនសូត្របាទប្រិមត្តទូតនិកជនបាទនេះគឺជាព្រឹត្តិការណ៍សង្ខេបបាទខ្លីៗដែលបានកើតឡើងនៅទីក្រុងហាណូយនៅថ្ងៃ27 28ខែកុម្ភៈកន្លងទៅថ្មីថ្មីនេះបាទនៅវគ្គក្រោយលោកសង់ហ្វ្រង់សូតាន់នឹងឆ្លើយសំណួរពីប្រិមត្តទូតទេសនិកជនដែលផ្ញើមកស្ថានីយ៍ទូរទស្សន៍ PNN បាទនៅពេលនេះសូមសម្រាប់បន្តិចសិនបាទប្រិមត្តទូរទស្សនិកជននៅវគ្គនេះលោកសង់ហ្វ្រង់សូតាន់នឹងឆ្លើយសំណួរបាទពីប្រិមត្តទូរទស្សនិកជនដែលផ្ញើតាមបណ្ដាញសង្គម Facebook របស់យើងមកកាន់ស្ថានីយ៍ទូរទស្សន៍ PNN បាទក៏ប៉ុន្តែមុននឹងឆ្លើយសំណួរប្រិមត្តខ្ញុំក៏មានសំណួរមួយដើម្បីឲ្យលោកសង់ហ្វ្រង់សូពន្យល់បន្តិចបាទយើងឃើញហើយថាជំនួប2ថ្ងៃបាទជំនួបកម្ពុជាលើកទី2រវាងលោកត្រាំនិងលោកគឹមចុងអ៊ុននៅទីក្រុងហាណូយនោះគឺថាបានបញ្ចប់ទៅដោយអត់មានកិច្ចព្រមព្រៀងអីទាំងអស់បាទខ្ញុំសូមឲ្យលោកសង់ហ្វ្រង់សូតាន់ពន្យល់បន្តិចសិនថាតើហេតុអ្វីបានជាជំនួបនេះមិនបានលទ្ធផលអញ្ចឹងបាទជាបឋមបានផលឬមិនបានផលមិនមែនជាការមួយសំខាន់ប៉ុន្មានទេកាលជំនួបកម្ពុជាលើកទី1ឆ្នាំទៅមិញនៅសិង្ហបុរីកាលនោះអ្វីដែលសំខាន់គឺនិមិត្តរូបជាប្រវត្តិសាស្ត្រត្បិតជាលើកទី1បង្អស់មេដឹកនាំនៃភៀគីចំនួនទាំងពីរចាប់ដៃគ្នាជួបគ្នាអង្គុយនិយាយទល់មុខគ្នាប៉ុន្តែផ្ទុយទៅវិញលើកនេះនៅហាណូយដូណាល់ត្រាំនិងគីមជុងអ៊ុនជាពិសេសត្រាំតែម្ដងចង់បានលទ្ធផលណាស់ត្បិតការបោះឆ្នោតប្រធានាធិបតីថ្មីឆ្នាំ2020នៅអាមេរិកកាន់តែខិតជិតចូលមកដល់ហើយលោកត្រាំចង់ជាប់ឆ្នោតម្ដងទៀតជាប់ឆ្នោតមួយអាណត្តិទៀតបន្ថែមត្រាំទៀមទីឲ្យគីមជុងអ៊ុននឹងបោះបង់ចោលអាវុធនុយក្លេអ៊ែរសិនទើបលើកតនកម្មសេដ្ឋកិច្ចចេញតាមក្រោយប៉ុន្តែគីមជុងអ៊ុនងាយណាស់ទៅបោះបង់ចោលអាវុធនុយក្លេអ៊ែរបើគុំតែមានអាវុធប្រឡាយលោកមួយនេះនៅក្នុងដៃមិនមែនគីមជុងអ៊ុនអាចមកអង្គុយទល់មុខគ្នានឹងត្រាំងាយៗអញ្ចឹងទៅកើតទេប
ញ្ហានុយក្លេអរលោកបណ្ដានៅកូរ៉េខាងជើងជារឿងរ៉ាំរ៉ៃនិងស្មុគស្មាញមែនទែនដូចដែលខ្ញុំធ្លាប់បានលើកឡើងនៅទីនេះជាញឹកញយម្ល៉េះដំណោះស្រាយក៏មិនស្រួលដូចការគិតហើយនឹងដូចការនិយាយដែរបាទអរគុណលោកសងហ្វ្រង់សតាន់ដែលបានឆ្លើយនឹងសំណួររបស់ខ្ញុំដោយខ្លីហើយឥឡូវនេះមានសំណួរពីប្រិមត្តទូរទស្សនិកជនគឺថាសំណួរនេះតាមពិតលោកសងហ្វ្រង់សតាន់លោកបានឆ្លើយម្ដងហើយបាទកាលពីបទពិភាក្សារបស់យើងកាលពីប្រហែលសប្ដាហ៍មុននឹងជំនួបបានកើតឡើងក៏ប៉ុន្តែមានប្រិមត្តយើងសួរមកទៀតខ្ញុំសូមលោកសងហ្វ្រង់សតាន់ឆ្លើយដោយខ្លីបាទហេតុអីបានជាសហរដ្ឋអាមេរិកនិងកូរ៉េខាងជើងនឹងជ្រើសរើសយកវៀតណាមជាទីតាំងជួបជំនួបកំពូលលើកទី2បាទកូរ៉េខាងជើងចង់ឲ្យជំនួបកំពូលប្រព្រឹត្តទៅនៅចិនក្នុងទីក្រុងប៉េកាំងត្បិតទុកចិត្តសមាមិត្តចិននិងត្បិតនៅប៉េកាំងកូរ៉េខាងជើងមានស្ថានទូតនិងបុគ្គលិកទូតរបស់ខ្លួនស្រាប់ដែលអាចជួយសម្រួលការងារបានច្រើនប៉ុន្តែអាមេរិកមិនព្រមពីព្រោះមិនកក់ក្ដៅចិត្តសោះឡើយបើជំនួបកំពូលប្រព្រឹត្តទៅនៅស្រុកចិននៅទីបំផុតភាគីទាំងពីរសម្រេចចិត្តជ្រើសយកវៀតណាមសម្រាប់កូរ៉េខាងជើងវៀតណាមជាកុម្មុយនីសដូចគ្នានិងជាប្រទេសដែលមានទំនាក់ទំនងទូតជាប្រពៃណីនឹងខ្លួនអាមេរិកចាត់ទុកវៀតណាមជាសម្ព័ន្ធមិត្តមើលឃើញថាវៀតណាមអាចជាគំរូមួយដ៏ល្អសម្រាប់កូរ៉េខាងជើងបាទអរគុណលោកសងហ្វ្រង់សូតាន់សំណួរជាបន្ទាប់ទៀតរបស់ប្រិមត្តទូរទស្សនិកជនយើងតាមបណ្ដាញសង្គម Facebook នឹងគឺថាលោកសួរថាតើនៅពេលដែលលោកត្រាំនិងគឹមចុងអ៊ុនមករៀបចំជំនួបកំពូលលើកទី2នៅទីក្រុងហាណូយប្រទេសវៀតណាមតើប្រទេសវៀតណាមដែលជាម្ចាស់ផ្ទះទទួលបានផលចំណេញអ្វីខ្លះជំនួបកំពូលអាមេរិកកូរ៉េខាងជើងនៅហាណូយ2ថ្ងៃចុងក្រោយនេះជាឱកាសសម្រាប់ឲ្យប្រធានាធិបតីត្រាំដាក់ជើងជាន់ដីវៀតណាមដែលនេះអាចជាសារមួយបញ្ជូនទៅកាន់ថ្នាក់ដឹកនាំចិនថាពីកាំងអ្នកឯងឃើញទេអាមេរិកនិងវៀតណាមត្រូវរើគ្នាកាន់តែខ្លាំងម្ល៉េះគួរណាស់តែអ្នកប្រយ័ត្នគួរណាស់តែអ្នកកាត់បន្ថយមហិច្ឆតានៅសម្បត្តិចិនខាងត្បូងដោយឡែកជំនួបកំពូលដែលត្រូវបានរៀបចំដោយថ្នាក់ដឹកនាំវៀតណាមនេះគឺជាក្របមួយបាញ់បានសັດ3ទី1វាបានហុចឱកាសដល់កម្រមួយឲ្យវៀតណាមដើម្បីបន្តពង្រឹងទំនាក់ទំនងយុទ្ធសាស្ត្រជាមួយអាមេរិកទី2វាជាឱកាសមួយដ៏ល្អសម្រាប់ឲ្យវៀតណាមពង្រឹងទំនាក់ទំនងជាមួយកូរ៉េខាងជើងត្រង់នេះគូយល់ថាវៀតណាមនិងកូរ៉េខាងជើងពិតមែនតែជាប្រទេសកុម្មុយនីសដូចគ្នាមែនតែមកទល់ពេលនេះមិនសូវត្រូវរូវគ្នាទេម្យ៉ាងពីព្រោះកូរ៉េខាងជើងជាប្រទេសឯកាតាឯងនិងជាប្រទេសបិទទ្វារជិតឈឹងតែម្ដងនិងម្យ៉ាងទៀតពីព្រោះកូរ៉េខាងជើងស្និទ្ធខ្លាំងនឹងប្រទេសចិនដែលវៀតណាមមិនសូវទុកចិត្តទី3វៀតណាមតទៅថ្ងៃមុខអាចបន្តពង្រឹងទំនាក់ទំនងយុទ្ធសាស្ត្រជាមួយសត្រូវប្រពៃណីទាំងពីររបស់កូរ៉េខាងជើងគឺអាមេរិកនិងកូរ៉េខាងត្បូងដោយលែងបារម្ភខ្លាចកូរ៉េខាងជើងអអន់ចិត្តខ្លាំងដូចមុនទៀតហើយបាទលោកសងហ្វ្រង់សូតាន់អរគុណបាទនៅមានសំណួរមួយទៀតដែលប្រិមត្តទូរទស្សនិកជនលោកបានសួរមកស្ដៀងគ្នាហើយនៅពេលដែលលោកត្រាំបានមកដល់ប្រទេសវៀតណាមភ្លាមលោកបានថ្លែងទៅកាន់មេដឹកនាំវៀតណាមថាវៀតណាមជាប្រទេសគំរូមួយដែលកូរ៉េខាងជើងគួរតែរៀនសូត្រតាមបាទខ្ញុំចង់ឲ្យលោកសងហ្វ្រង់សួរពីភាគមើលបន្តិចមើលថាតើកូរ៉េខាងជើងមើលទៅអាចនឹងយកគំរូតាមវៀតណាមឬទេគំរូនៅត្រង់ថាទីផ្សារសេដ្ឋកិច្ចបើកចំហក៏ប៉ុន្តែរបបនយោបាយដឹកនាំបែបបកតែមួយបែបកុម្មុយនីសនេះជាសំណួរល្អលោកបណ្ណាអ្វីដែលជាក់ច្បាស់គឺដូណាល់ត្រាំប្រាថ្នាចង់ឃើញកូរ៉េខាងជើងយកគំរូតាមវៀតណាម
ប៉ុន្តែមិនមែននៅត្រង់ចំណុចសេដ្ឋកិច្ចទីផ្សារបើកចំហនិងនយោបាយឯកបកកុម្មុយនីសនេះទេពីព្រោះបែងចែកដដែលកូរ៉េខាងជើងច្បាស់ជាចង់សម្លឹងមើលទៅខាងចិនជាជាងសម្លឹងមើលមកខាងវៀតណាមអ្វីដែលដូណាល់ត្រាំលួចមកមីចង់បានគឺកូរ៉េខាងជើងយកតម្រាប់តាមវៀតណាមនៅលើវិស័យយុទ្ធសាស្ត្របានន័យថាតែបច្ចុប្បន្នកាលជាសម្ព័ន្ធមិត្តរបស់អាមេរិកក្រោយពីបានបែកចេញពីចិននៅក្នុងនេះដូណាល់ត្រាំបានទាំងរហូតដល់និយាយថាអាមេរិកអាចនឹងជួយកូរ៉េខាងជើងឲ្យស្គាល់វឌ្ឍនភាពសេដ្ឋកិច្ចលឿនរហ័សទៀតផងប៉ុន្តែគឹមចុងអ៊ុនមិនមែនឆោតរហូតដល់ទៅហ៊ានបែកក្នុងដាក់ចិននឹងងាកទៅអោបជើងអាមេរិកនោះទេដែលលេខគេត្រូវដឹងថាថ្នាក់ដឹកនាំចិនតែងតែបញ្ចុះបញ្ជូលកូរ៉េខាងជើងនឹងឲ្យធ្វើកំណែទម្រង់សេដ្ឋកិច្ចនិងបើកចំហប្រទេសទៅក្រៅតាមគំរូរបស់ចិនក៏ប៉ុន្តែមកទល់ពេលនេះគីមជុងអ៊ុនមិនយល់ស្របទេគីមជុងអ៊ុនជឿជាក់ថាការធ្វើសេរីកម្មសេដ្ឋកិច្ចនឹងច្បាស់ជាធ្វើឲ្យរបបកុម្មុយនីសនៅភ្យុងយ៉ាងនឹងដួលរលំរលីនៅទីបំផុតដែលហេតុតែវត្តមាននៃកូរ៉េខាងត្បូងមួយរុងរឿងនៅជាប់ចិត្តតែម្ដងនឹងកូរ៉េខាងជើងម្ល៉េះហើយខ្ញុំនៅតែមិនទាន់ជឿថាកូរ៉េខាងជើងចង់យកគំរូតាមចិនឬតាមវៀតណាមទេហើយខ្ញុំនៅតែយល់ឃើញថាកូរ៉េខាងជើងនឹងមិនបោះបង់ចោលអាវុធនុយក្លេអ៊ែរឡើយត្បិតសម្រាប់គីមជុងអ៊ុនអាវុធនុយក្លេអ៊ែរគឺជាកត្តាធានារ៉ាប់រងជីវិតនៃរបបភ្យុងយ៉ាងដូចគ្នាជាងដែរគឺអាវុធនុយក្លេអ៊ែរនេះហើយដែលធ្វើឲ្យអាមេរិកលែងហ៊ានមើលងាយកូរ៉េខាងជើងធ្វើឲ្យដូណាល់ត្រាំសុខចិត្តមកចាប់ដៃអង្គុយទល់មុខនឹងគីមជុងអ៊ុនបាទអរគុណលោកសាងហ្វ្រង់ស្វតតាន់ដែលបានឆ្លើយតបនឹងសំណួរពីប្រិមិត្តទូរទស្សនិកជនរបស់យើងបាទនៅវគ្គក្រោយលោកសាងហ្វ្រង់ស្វតតាន់នឹងឆ្លើយតបសំណួររបស់ខ្ញុំជាច្រើនដើម្បីយើងវិភាគស៊ីជម្រៅស្ដីអំពីទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងវៀតណាមបាទនៅពេលនេះសូមសម្រាកបន្តិចសិនបាទបាទប្រិមត្តទូរទស្សនិកជននៅវគ្គនេះខ្ញុំនឹងចោទសំណួរជាច្រើនទៅកាន់លោកសង់ហ្វ្រង់សតាន់ដើម្បីយើងវិភាគឲ្យស៊ីជម្រៅរវាងទំនាក់ទំនងសហរដ្ឋអាមេរិកហើយនឹងវៀតណាមលោកសង់ហ្វ្រង់សតាន់ដូចយើងបានដឹងហើយថាសហរដ្ឋអាមេរិកនិងវៀតណាមនោះធ្លាប់ធ្វើសង្គ្រាមជាមួយគ្នាយ៉ាងជូរចត់ស៊ីសាច់ហុតឈាមបាទចន្លោះពីឆ្នាំ1955ដល់75បាទក៏ប៉ុន្តែស្រាប់តែឥឡូវនេះវៀតណាមនិងអាមេរិកបែជាខិតជិតគ្នាបោះដៃរកគ្នាទៅវិញជាបឋមខ្ញុំសូមអញ្ជើញលោកពន្យល់បន្តិចមើលថាតើមានមូលហេតុសំខាន់យ៉ាងណាខ្លះទៅដែលបង្ខំឲ្យអតីតគូសត្រូវទាំងពីរសັບតែចាប់ដៃគ្នានៅពេលនេះបាទជាបឋមខ្ញុំចង់បញ្ជាក់ថាការខិតរកគ្នារវាងអាមេរិកនិងវៀតណាមប្រព្រឹត្តទៅតាមផ្លូវចំនួន3ទន្ទឹមគ្នាផងនិងបន្តបន្តគ្នាផងទី1គឺជាការខិតរកគ្នានៅចុងទសវត្ស1990បែបមនុស្សជាតិណាត្បិតជាផ្លូវការកាលនោះទាំងសងខាងទាំងអាមេរិកនិងទាំងវៀតណាមអះអាងថាដើម្បីបំភ្លេចរឿងចាស់ដើម្បីបំភ្លេចសក្តារនៃសង្គ្រាមស៊ីសាច់ហុតឈាមគ្នាម្ល៉េះបានជាមានការសម្រួលទំនាក់ទំនងទូតនឹងគ្នានៅឆ្នាំ1997និងមានទស្សនកិច្ចនៅវៀតណាមក្នុងឆ្នាំ2000របស់ប្រធាននាយកអាមេរិក Bill Clinton តាមពិតកាលនោះទីក្រុង Washington មានគោលដៅមួយច្បាស់លោកណានោះគឺត្រូវតែត្រូវរកគ្នាជាមួយនឹងទីក្រុងហាណូយឡើងវិញដើម្បីមានលទ្ធភាព
បន្តស្វែងរកអតិធិតទាហានអាមេរិកកាំងដែលបានស្លាប់នៅលើសមរភូមិនៃសង្គ្រាមវៀតណាមពីឆ្នាំ1955ដល់ឆ្នាំ1975ទី2គឺជាការខិតរកគ្នាតាមផ្លូវពាណិជ្ជកម្មអាមេរិកដែលនៅឆ្នាំ1994បានដកទណ្ឌកម្មសេដ្ឋកិច្ចដែលដាក់លើវៀតណាមតាំងពីឆ្នាំ1975ម្ល៉េះសម្រេចផ្ដល់ការអនុគ្រោះពន្ធដល់ទំនិញនាំចូលពីវៀតណាមនៅឆ្នាំ2001និងសម្រេចជួយសម្រួលវៀតណាមនឹងឲ្យคลายជាសមាជិករបស់អង្គការពាណិជ្ជកម្មពិភពលោកនៅឆ្នាំ2007ប៉ុន្តែទន្ទឹមនេះអាមេរិកនៅតែបន្តហាមមិនឲ្យលក់អាវុធទៅឲ្យវៀតណាមតទៅទៀតអស់ពីការខិតរកគ្នាបែបមនោសញ្ចេតនានឹងតាមផ្លូវពាណិជ្ជកម្មតាំងពីឆ្នាំ2003មកគឺជាការខិតរកគ្នាក្នុងគោលដៅយុទ្ធសាស្ត្រភូមិសាស្ត្រនយោបាយវិញម្ដងនៅត្រង់ថាអាមេរិកនិងវៀតណាមផ្ដើមសម្លឹងឃើញថាចិនជាគ្រោះថ្នាក់ចិនជាគ្រោះថ្នាក់សម្រាប់យុទ្ធសាស្ត្ររបស់អាមេរិកនៅអាស៊ីជាទូទៅនិងនៅអាស៊ីអាគ្នេយ៍ដាច់ដោយឡែករបស់អាមេរិកចិនជាគ្រោះថ្នាក់សម្រាប់សន្តិសុខវៀតណាមដែលហេតុតែមហិច្ឆតារបស់ចិននៅសមុទ្រចិនខាងត្បូងភ័ស្តុតាងនៃការខិតរកគ្នាក្នុងគោលដៅយុទ្ធសាស្ត្រនេះគឺការបើកសិទ្ធឲ្យវៀតណាមនឹងអាចទិញអាវុធពីអាមេរិកវិញនៅឆ្នាំ2016ហើយក្រោយពីមានបំរាមហាមឃាត់នឹងអស់រយៈពេលជាង50ឆ្នាំបាទបើសិនជាយើងពិនិត្យមើលតាមដានបន្តិចអំពីប្រវត្តិនៃការខិតជិតគ្នារវាងសហរដ្ឋអាមេរិកនិងវៀតណាមយើងឃើញថាគឺសហរដ្ឋអាមេរិកគឺជាអ្នកបោះដៃទៅរកវៀតណាមមុនបាទនៅក្នុងបរិបទនេះតើបើតាមលោកយល់តើនេះគឺជាអ្វីដែលសហរដ្ឋអាមេរិកបោះដៃទៅរកវៀតណាមមុនហ្នឹងតើស្ថិតនៅក្នុងក្របខ័ណ្ឌយុទ្ធសាស្ត្ររបស់សហរដ្ឋអាមេរិកនៅតំបន់អាស៊ីទាំងមូលឬមួយក៏វាគ្រាន់តែជានយោបាយការបរទេសពិសេសរបស់អាមេរិកចំពោះវៀតណាមតែមួយដោយឡែកបាទមានទាំងពីរលោកបណ្ណាជាយុទ្ធសាស្ត្រទាំងស្រុងផងនឹងជានយោបាយការបរទេសពិសេសផងយុទ្ធសាស្ត្រទាំងស្រុងរបស់អាមេរិកនៅអាស៊ីផ្ដើមឡើងក្នុងអាណត្តិរបស់ប្រធានាធិបតី Bush ដែលពីឆ្នាំ2001ដល់ឆ្នាំ2009អនុវត្តយុទ្ធសាស្ត្រខ្ទប់ផងនិងរុញច្រានផងឥទ្ធិពលរបស់ចិននៅអាស៊ីដោយលាក់បាំងយុទ្ធសាស្ត្រនឹងនៅក្រៅអ្វីដែលកាលនោះទីក្រុង Washington ហៅថាសង្គ្រាមប្រឆាំងភេរវកម្មអន្តរជាតិអាយ៉ាបានជាកាលសម័យនឹងមានការពង្រឹងសហប្រតិបត្តិការយោធារវាងអាមេរិកនិងបណ្ដាប្រទេសអាស៊ីអាគ្នេយ៍មួយចំនួនក្រោយមកទៀតយុទ្ធសាស្ត្រខ្ទប់ផងនិងរុញច្រានផងឥទ្ធិពលរបស់ចិននៅអាស៊ីនេះត្រូវបានបន្តដោយប្រធានាធិបតីអូបាម៉ាដោយលើកនេះសេដ្ឋវិមានលាក់បាំងវានៅក្រោយអ្វីដែលគេហៅថាយុទ្ធសាស្ត្របែរក្បាលទៅរកអាស៊ីរបស់អាមេរិកហើយយុទ្ធសាស្ត្របែរក្បាលទៅរកអាស៊ីនេះត្រូវបានប្រធានាធិបតីត្រាំព្យួរចោលហើយប៉ុន្តែត្រាំមិនទាន់បោះបង់ចោលឡើយនយោបាយខ្ទប់ចិននៅអាស៊ីជារួមគោលដៅសំខាន់របស់អាមេរិកតាំងពីឆ្នាំ2001មកគឺខ្ទប់និងរុញច្រានចិនម្ល៉េះហើយគ្រប់ប្រទេសនៅអាស៊ីជាពិសេសគ្រប់ប្រទេសអាស៊ីអាគ្នេយ៍ណាដែលមិនត្រូវគ្នានឹងចិនឬដែលបារម្ភនូវមហិច្ឆតារបស់ចិនក្នុងនោះរួមមានជាអាចហ្វីលីពីននិងវៀតណាមជាដើមសុទ្ធតែយល់ពីគោលដៅនេះរបស់អាមេរិកម្ល៉េះហើយនាំគ្នាចាប់ដៃអាមេរិកដើម្បីពង្រឹងសហប្រតិបត្តិការយោធាបន្ទាប់មកទៀតពេលឱកាសហុចអោយហើយអាមេរិកចាប់ផ្ដើមពង្រឹងទំនាក់ទំនងទ្វេភាគីជាមួយប្រទេសអាស៊ីទាំងនោះជាក់ស្ដែងក្នុងករណីទំនាក់ទំនងរវាងអាមេរិកនិងវៀតណាមនេះខ្ញុំបានលើកឡើងអំបញ្ញមិញពីទស្សនកិច្ចរបស់លោក Bill Clinton នៅវៀតណាមក្នុងឆ្នាំ2000តែសូមគំភ្លេចថាតាំងពីពេលនឹងមកគ្រប់ប្រធានាធិបតីអាមេរិក
សិតតែបានដាក់ជើងជន់ដីវៀតណាម Boost ទៅវៀតណាមនៅឆ្នាំ2005 Obama នៅឆ្នាំ2015និងត្រាំក្នុងសប្តាហ៍នេះបាទបើសិនជាយើងពិនិត្យមើលឲ្យស៊ីជម្រៅថែមទៀតលោក Jean-François Tan យើងឃើញថាអាមេរិកបោះដៃរកវៀតណាមគឺដោយសារតែចិនវៀតណាមចាប់ដៃជាមួយអាមេរិកក៏ដោយសារតែចិនក៏ប៉ុន្តែបើយើងពិនិត្យមើលភូមិសាស្ត្រទីតាំងភូមិសាស្ត្រវៀតណាមនៅជិតជាងចិនជិតចិនជាងសហរដ្ឋអាមេរិកដែលនៅឆ្ងាយក្នុងករណីនេះតើមានហេតុផលយ៉ាងណាខ្លះទៅដែលធ្វើឲ្យវៀតណាមនឹងព្រួយបារម្ភពីចិនរហូតដល់ទៅហ៊ានចាប់ដៃប្រថុយប្រថានជាមួយនឹងមហាអំណាចដែលជាអតីតគូសត្រូវដ៏ជូចត់របស់ខ្លួននោះបាទនោះណាមានជាបឋមទំនាស់ធំនោះគឺការដណ្ដើមគ្នាកាន់កាប់ទីប្រជុំកោះប៉ារ៉ាសែលនិងស្ផាត់លេក្នុងសមិទ្ធចិនខាងត្បូងបន្ទាប់មកទៀតមានទម្ងន់នៃប្រវត្តិសាស្ត្រដែលมันអាចធ្វើឲ្យទំនាក់ទំនងរវាងចិននិងវៀតណាមនោះមានលក្ខណៈប្រសើរបរិសុទ្ធនិងឋិតថេរយូរលង់បានឡើយថ្នាក់ដឹកនាំនិងពលរដ្ឋវៀតណាមមិនដែលទុកចិនចិនទេពីព្រោះចិនធ្លាប់បានកាន់កាប់ទឹកដីវៀតណាមពិសេសតែខាងជើងនៃប្រទេសនឹងជាច្រើនរយឆ្នាំក៏មានដែរទំនាស់ព្រំដែនឥតឈប់ឈរចិននិងវៀតណាមមានព្រំដែនជាមួយគ្នាប្រវែងរហូតដល់1500គីឡូម៉ែត្រគេត្រូវដឹងថានៅក្នុងពេញមួយសម័យសង្គ្រាមត្រជាក់ថ្នាក់ដឹកនាំចិនចាត់ទុកវៀតណាមថាជាច្រកយុទ្ធសាស្ត្រសំខាន់ជាងគេទៅកាន់បណ្ដាប្រទេសផ្សេងៗនៃជ្រោយឥណ្ឌូចិនត្រង់នេះម៉ៅសេទុងធ្លាប់បាននិយាយនៅក្នុងទសវត្សរ៍ទី60ថាអ្នកណាក្តាប់វៀតណាមបានអ្នកនោះនឹងក្តាប់ឥណ្ឌូចិនបានទាំងមូលម្ល៉េះហើយថ្នាក់ដឹកនាំវៀតណាមគ្រប់សម័យកាលដឹងថាចិនដែលជាអ្នកជិតខាងដ៏ធំនិងប្រកបដោយអនុភាពអាចជាគ្រោះថ្នាក់គ្រប់ពេលវេលាសម្រាប់អធិបតេយ្យនិងសន្តិសុខជាតិអញ្ចឹងហើយបានជានៅក្នុងអតីតកាលថ្នាក់ដឹកនាំវៀតណាមនឹងសម្រេចសើយគូទដាក់ចិនវិញដោយបែរទៅពឹងពាក់សូវៀតវិញម្ដងឲ្យជួយការពារសន្តិសុខរបស់ខ្លួនចំពោះមុខចិនក្រោយពីសូវៀតនិងចិនជាសត្រូវនឹងគ្នាពីទសវត្ស1960ដល់ទសវត្ស1990ឥឡូវនេះក៏ស្រដៀងគ្នាដែរក្នុងគោលដៅគតុមហិច្ឆតារបស់ចិននៅសមិទ្ធចិនខាងត្បូងវៀតណាមគ្មានជំរឿអ្វីក្រៅពីស្រវ៉ាចាប់ដៃអាមេរិកទេប៉ុណ្ណោះបាទអរគុណលោក Jean-François Tan ដែលបានឆ្លើយនឹងសំណួររបស់ខ្ញុំប៉ុន្តែខ្ញុំនៅសំណួរចុងក្រោយមួយទៀតបើសិនជាយើងពិនិត្យទៅអនាគតវែងឆ្ងាយខាងមុខមើលទៅតើទំនាក់ទំនងរវាងសហរដ្ឋអាមេរិកហើយនិងវៀតណាមនឹងคล้ายទៅជាទំនាក់ទំនងមួយស្អិតរមួតស៊ីជម្រៅខ្លាំងដូចជាទំនាក់ទំនងរវាងអាមេរិកនិងជប៉ុនដែលចាក់ទឹកមិនលិចអញ្ចឹងទេមើលទៅបាទរឿងនេះលោកបណ្ណាវាអាស្រ័យទៅលើការវិវត្តទៅនៃប្រយោជន៍ភូមិសាស្ត្រនយោបាយរួមគ្នារវាងអាមេរិកនិងវៀតណាមនឹងវាអាស្រ័យទៅលើឆន្ទៈរបស់វៀតណាមជាពិសេសមិនមែនអាស្រ័យទៅលើឆន្ទៈរបស់អាមេរិកទេហេតុអ្វីជាការពិតមហិច្ឆតារបស់ចិននៅសមិទ្ធចិនខាងត្បូងតម្រូវអាមេរិកនិងវៀតណាមខិតរកគ្នាប៉ុន្តែក្រៅពីនេះគ្មានទេប្រយោជន៍និងចក្ខុនិមិត្តរួមគ្នារវាងអាមេរិកនិងវៀតណាមអាមេរិកដែលជាកំពូលមហាអំណាចចង់គប់នឹងចង់រុញច្រានឥទ្ធិពលរបស់ចិននៅអាស៊ីទាំងមូលហើយនេះក៏ជាការចង់បានរបស់ជប៉ុនដែររីឯវៀតណាមវិញដែលបច្ចុប្បន្នជាប្រទេសតូចមួយនៅឡើយនឹងដែលគ្មានទម្ងន់ធំដុំនៅលើឆាកតំបន់អាស៊ីទាល់តែសោះយល់ឃើញថាដូចបណ្ដាយល់ឃើញដូចបណ្ដាប្រទេសអាស៊ីដទៃដែរថាមិនយូរមិនឆាប់ចិននឹងក្លាយជាមហាអំណាចពិភពលោកទី1មកឡោះហើយវៀតណាមដែលគិតពីប្រយោជន៍របស់ខ្លួននៅក្នុងសមិទ្ធចិនខាងត្បូងក្រន់តែចង់បានត្រឹមវត្តមានរបស់អាមេរិកនៅអាស៊ីអាគ្នេយ៍ទេប៉ុណ្ណោះដើម្បីជួយសម្រួលធ្វើយ៉ាងណា
ឲ្យមានទុល្យភាពកុំឲ្យជញ្ជីងភូមិសាស្ត្រនយោបាយនឹងវាផ្អៀងទៅខាងចិនខ្លាំងពេកនិយាយរួមខុសផ្ទុយពីជប៉ុនឬពីអូស្ត្រាលីវៀតណាមគ្មានបំណងចង់ជួលដៃជាមួយអាមេរិកដើម្បីគតុបអនុភាពរបស់ចិននៅអាស៊ីទាំងមូលនោះទេដោយឡែកតាមការយល់ឃើញរបស់ខ្ញុំវៀតណាមដែលមានមេរៀនជួចជាត់ជាមួយពួកមហាអំណាចលែងចង់ពឹងពាក់ខ្លាំងជ្រុលពេកទៀតហើយមហាអំណាចទាំងនោះគួររំលឹកថាវៀតណាមបានពឹងពាក់ចិនខ្លាំងនៅក្នុងសង្គ្រាមវៀតណាមប្រឆាំងនឹងអាមេរិកនៅទីបំផុតនៅពេលដែលសង្គ្រាមមិនទាន់ទាំងចប់ផងស្រាប់តែចិនបានបដូរយុទ្ធសាស្ត្រដោយបានងាកទៅត្រូវគ្នានឹងអាមេរិកកាលនោះគឺដើម្បីប្រឆាំងនឹងសូវៀតក្រោយមកទៀតវៀតណាមបានពឹងពាក់សូវៀតខ្លាំងនៅឆ្នាំ1979សូវៀតបែរជាយករួចខ្លួននៅពេលដែលចិនបានវាយប្រហារវៀតណាមដើម្បីជាមេរៀនធរក្តៅប្រដៅវៀតណាមដែលហ៊ានផ្ដួលរំលំរបបខ្មែរក្រហមរបស់ពលពតដែលមាននានីការទៅខាងចិនជារួមវៀតណាមអាចคลายជាកូនជន្ទួលមួយរបស់អាមេរិកនៅអាស៊ីតែมันអាចคลายជាសម្ព័ន្ធមិត្តចាក់ទឹកមិនលិចរបស់អាមេរិកដូចជប៉ុននោះទេបាទអរគុណលោក Jean François Tan ដែលបានឆ្លើយនឹងសំណួររបស់ខ្ញុំយ៉ាងក្បោះក្បាយបាទប្រិមត្តទូទស្សនិកជនដោយសារតែពេលវេលាយើងក៏អស់ទៅហើយបាទដូច្នេះពិភពលោកសប្តាហ៍នេះរបស់យើងក៏បានឈានដល់ទីបញ្ចប់នៅពេលនេះខ្ញុំបាទប៉ែនបូណាលោក Jean François Tan ហើយនឹងក្រុមការងារទាំងអស់ក្នុងបន្ទប់ផ្សាយក៏សូមអរគុណនិងសន្យាវិលជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលបាទសូមអរគុណសូមជម្រាបលាបាទ